គឺដំបូងនេះយើងចូល Telegram ខ្ញុំមកគ្នាហើយចុចจากខាងក្រៅហ្នឹងមកហើយយើងចុចខាងក្រៅនេះយើង save ដាក់ក្នុង file របស់យើងមកគ្នាយើង save ដាក់កន្លែងណាយើងចាប់អញ្ចឹងណាយើងចូលកន្លែង file ហ្នឹងទៅហើយចុចពាក្យ save ខាងលើនោះ OK យើងពេលយើង save ហ្នឹងហើយយើងត្រូវការចេញទៅខាងក្រៅហើយយើងចេញមកខាងក្រៅដើម្បីទៅបើក file គ្នាយើងចូលពាក្យ file ហ្នឹងមកហើយយើងចុចចូលអាដែលយើងបាន save មកអញ្ចឹងណាយើងចុចលើហ្នឹងមួយមកគ្នាយើងចុចលើហ្នឹងមួយហើយយើងចុចពាក្យថា close នោះហើយពេលអញ្ចឹងយើងចុចចេញយើងចូល setting ចូលកន្លែង setting ទៅហើយយើងចុចពាក្យខាងលើនេះយើងចុចពាក្យខាងលើយើងអស់ទៅខាងក្រោមទៅហើយនេះកន្លែងពាក្យថា VPN នេះគេនេះយើងចូលទៅកន្លែងហ្នឹងហើយយើងចូលទៅការបើកហើយយើងបានចុចមិញហ្នឹងចូលហើយយើងចុចពាក្យ install មក OK ក្រោយពីចុចពាក្យ install គ្នាយើងចុចពាក្យ install ខាងលើម្ដងទៀតគ្នាយើងហើយយើងចុចពាក្យ install ទៀតទៅហើយវាបានហើយគ្នាយើងកន្លែងហ្នឹងហើយគ្នាទៅការចុចគ្រីមកគ្នាចុចគ្រីគ្នាថយទៅខាងក្រោយមកថយទៅខាងក្រោយចុចពាក្យខាងលើគេមកនេះហើយចុចខាងលើហ្នឹងហើយយើងទៅការអស់ទៅខាងក្រោមមកគ្នាអស់ទៅខាងក្រោមមកហើយយើងដើម្បីទៅបើកខាងមួយទៀតណាបើកកន្លែងហ្នឹងมันមកតនាការយើងបើកកន្លែងហ្នឹងមក OK ចុចពាក្យខាងមុននេះគ្នា continue នេះមកហើយយើងប៉ុណ្្នឹងហើយគ្នាទៅការថយចូល Telegram របស់យើងវិញចូលទៅដាក់ VPN ដងដាក់ VPN save ចូលនៅក្នុង Shadow Card របស់យើងអញ្ចឹងណាចុចលើ file ហ្នឹងមកគ្នាហើយចុចពីខាងក្រោមនេះយើង file ដាក់ក្នុង Shadow Card របស់យើងមកគ្នានេះ Shadow Card របស់យើងយើង save ដាក់ចូលទៅគ្នាដល់ពេលចូលបានហើយយើងទៅការចុចនៅខាងលើអាទី2នេះមកចុចចូលដាក់បដូរនេះបដូរខាងនេះដាក់អាទី2នេះនេះគ្នាគាត់ចុចលើនឹងមួយមកគ្នាចុចលើនឹងមួយមកបានហើយហើយអាហ្នឹងហើយយើងទៅការថយចូល Telegram របស់យើងវិញគ្នាថយទៅវិញទៅហើយយើងទៅការចូលទៅយក key គ្នាយើងចូលទៅយក key អញ្ចឹងណា key ដើម្បីដាក់ mod នេះវិញគាត់ចុចពាក្យតែ yes មកហើយសម្រាប់កន្លែងនេះយើងទៅការចុចអាខាងក្រៅមកនេះដើម្បីចូលក្នុង Safari ព្រោះថាចូលក្នុង Safari នេះស្រួលធ្វើអញ្ចឹងណា OK ដល់ពេលហ្នឹងយើងចាំវាបន្តិចទៅកន្លែងហ្នឹងវាគាត់ verify ហើយវាចូលហើយគ្នានេះក្រៅបញ្ចូលគ្នាទៅការចូលអាខាងក្រៅគ្នាចុចអាក្រៅនេះមកដល់ពេលចុចចឹងវាចេញមកនេះខាងគ្នាចាពាក់ត្រែ3ខាងក្រៅមកគ្នាពាក់ត្រែ3ខាងក្រៅនោះហាស្ដាប់ដៃហ្នឹងមកហើយដល់ពេលចូលកន្លែងហ្នឹងហើយយើងចុចពាក្យថា alt tab មកគ្នាពាក្យ alt tab ហ្នឹងហើយយើងទៅការចូលអាកន្លែងយើងមិញឡៃដើមរបស់យើងមកយើងក៏ចុចពីលើហ្នឹងមកបើតាមចឹងចឹងទៅការថយហើយយើងចូលដូចខ្ញុំមកក្នុងវីដេអូហ្នឹងមកហើយកន្លែងយើងដាក់ pass ID game មកជា account ដែលថាយើងចង់ដាក់ចឹងណាគាត់ថា copy មកតែថាវាចេញលុបពាណិជ្ជកម្មនេះយើងធ្វើដែរដាក់ចឹងមកគ្នារហូតដល់វា pass ប៉ុន្តែចឹងណាហើយដល់ពេល pass មកយើងពេលថា unlock មកវាកំពុងដំណើរការសម្រាប់កន្លែងហ្នឹងយើងធ្វើមិនក៏ដោយគ្រប់4ដងចឹងណាចុចពាក្យ next មកហើយដល់ពេលវាចឹងមកគ្នាទៅការចុចពាក្យ address 3ពាក្យកន្លែងពាក្យត្រែ3ហ្នឹងមកហើយការពាក្យ alt tab វិញចូលកន្លែងដើមរបស់យើងវិញចូលកន្លែងដើមរបស់យើងវិញហើយយើងទៅការចុចទៀតចុចរហូតដល់វាដើរអញ្ចឹងណាបន្ទាប់ពីយើងធ្វើហើយវាលោតចឹងហើយគ្នាយើងលោតចឹងមានន័យថាបានហើយគ្នាយើងដល់ពេលបានចឹងយើងទៅការថយមកថយចូលទៅការចូលទៅ VPN របស់យើងមកឃើញពីចូលដល់ VPN មកយើងទៅការចុចបើក VPN មកយើងមកគ្នាដល់ពេលចុចដល់ VPN ហ្នឹងហើយយើងទៅការថយចូលទៅខាង game មកយើងមកចូលដល់ខាង game មកយើងគឺបានហើយគ្នាមកដល់សម្រាប់កន្លែងនេះយើងទៅការចាំប្រភេទហ្នឹងគ្នាវាលោតដើរមកហើយវាអត់សូវយូរទេ VPN slow មកណាដល់ពេលដល់កន្លែងនេះមកវាលោតតែយើងបិទគ្នាយើងចូលទៅបិទ VPN របស់យើងមកចូលដល់បិទ VPN ហ្នឹងហើយគឺវាបានហើយគ្នាចូលដល់គឺមាន mod ស្រាប់គ្នាគាត់តែបិទមកគ្នា VPN ហ្នឹងវិញមកបើតែយើងទៅការចូល game នេះសាំអីនេះចូលដល់ game សាំអីមកហើយតែប៉ុណ្្នឹងទៅវាបានហើយ mod ដល់ហើយណាហើយតែយើងមើលដល់កន្លែងនេះកុំភ្លេចជួយចុច like subscribe មកគ្នាហើយសម្រាប់ពេជ្រទាំងប្រហែលនេះយើងអាចចាយបានណាគ្នាយើងអាចចាយចាប់ពីវ៉ាន់អីទៅអែមយ៉ាងហ្មង។